បាទសួស្តីបងប្អូនអ្នកសិក្សាថ្ងៃនេះយើងមកបន្តវីដេអូលំហាត់ limit រឿង0.0លេខ2របស់យើងបាទអញ្ចឹងបងប្អូនមើលមើល limit x ខិតជិត0នៃ x នៅលើអានេះយើងស្គាល់ចឹងមានន័យថាតម្លៃដាច់ខាតអានតម្លៃដាច់ខាតនៃ x បាទអញ្ចឹងយើងចំនួន0ចូលកន្លែង x បាទអញ្ចឹង0កន្លែង x មកនេះ x 0មិនក្រឹម0ហ្នឹងអញ្ចឹង limit របស់យើងមានរឿងមិនកំណត់0នៅ0បាទអញ្ចឹងមានរៀងបាទយើងស្អែមកមានរៀងមិនកំណត់បងប្អូនបាទមិនកំណត់0នៅលើ0បាទអញ្ចឹងយើងតទៀតបងប្អូនបាទអញ្ចឹងដើម្បីដោះស្រាយ limit ហ្នឹងគឺវាមាន2ករណីខ្ញុំពួក x យើងខិតជិត0គេមិនបានចែកថា0ខាងបូកឬខាងដកអញ្ចឹងវាមាន2ករណីគឺចេញមកដក1បូក1បាទអញ្ចឹងយើងករណី x ធំជាង0អញ្ចឹង limit យើង limit ស្ដាំហើយបាទអញ្ចឹងបាន limit x ខិតជិត0ខាងស្ដាំបាទកាលណាកិច្ចចូលខាងស្ដាំចេញពីតម្លៃដាច់ខាតរបស់យើងនេះបាទតម្លៃខាតយើងគឺបូកហ្នឹងបូក x ហ្នឹងបាទអញ្ចឹងយើងសម្រួលចោលបាទ x ជាមួយ x អញ្ចឹង x ជាមួយ x សម្រួលចោលអស់នៅសល់1អញ្ចឹងស្មើបាទស្មើ limit x ខិតជិត0ខាងបូកនៃនេះសម្រួលអស់ x ជាមួយ x សម្រួលអស់សល់1បាទនេះ limit នេះ1គឺស្មើបាទដែលមានមូលគឺស្មើ1បាទនេះចំឡាវាបាទអញ្ចឹងមួយទៀតករណី x តូចជាង0ម្ដងបាទអញ្ចឹង limit x 0ខាងឆ្វេងម្ដងបាទអញ្ចឹងវាតូចជាង0បាទអញ្ចឹង limit x ខិតជិត0ខាងឆ្វេងបាទនៃ x នៅលើតម្លៃដាច់ខាតនៃ x បាទអញ្ចឹងស្មើបាទស្មើមកក្រោមបាទមានរបៀបស្អាតតិចស្មើ limit x ខិតជិត0ខាងឆ្វេងនៃនេះអញ្ចឹងយើងចេញពីតម្លៃដាច់ខាតគឺបានដកបាទគឺបាន x នៅលើនេះចេញតម្លៃដាច់ខាតនេះបានដកបាទដក x ចុះសម្រួល x ចោលបាទអញ្ចឹងស្មើ limitខិតជិត0ខាងដកនេះអញ្ចឹងនេះជំរួលអស់ហើយបាន1នេះជំរួលទៅនៅថា1អញ្ចឹង1លើ1 1បាទអញ្ចឹងបូកចែកដកនេះគឺដកអញ្ចឹងបានដក1បាទអញ្ចឹងស្មើដក1បាទអញ្ចឹងដូចនេះមកបាទដូចនេះលីមីតខិតជិត0នៃ x នៅលើ x បាទសម្រាប់ខាងនៃ x ស្មើ2ចំឡើយគឺបូក1ដក1បាទបាទអរគុណសម្រាប់ការទស្សនាបងប្អូនខ្ញុំសូមអរគុណបងប្អូនយល់ដែលយើងបន្តលំហាត់ទៅមុខទៀតបាទ